របាយការណ៍ពីរដ្ឋបាលជលផលបានដឹងថានៅក្នុងរយៈពេល5ខែគឺចាប់ពីខែមករាដល់ខែឧសភាឆ្នាំ2023កម្ពុជាប្រមូលផលនេសាទទឹកសាបទឹកប្រៃនិងវារីវប្បកម្មបានចំនួនជាង 160,000 តោនដែលក្នុងនោះផលនេសាទទឹកសាបអនុវត្តបានចំនួន 100,000 ប្រាំពាន់3000តោននិងផលវារីវប្បកម្មចំនួន 160,000 ប្រាំពាន់3000តោនរបាយការណ៍ដដែលបានបង្ហាញទិដ្ឋភាពរដ្ឋបាលជលផលបានអនុវត្តការងារច្រើនតាក់ទងទៅនឹងការអភិវឌ្ឍវារីវប្បកម្មការប្រើប្រាស់បច្ចេកវិទ្យាកែច្នៃនិងគុណភាពជលផលការអភិរក្សជលផល ការអភិវឌ្ឍសហគមន៍នេសាទការស្រាវជ្រាវនិងអភិវឌ្ឍជលផលទឹកសាបការស្រាវជ្រាវនិងអភិវឌ្ឍជលផលសមុទ្រនិងការផលិតកូនត្រីពូជជាដើម អាយ៉ាដាំដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅក្នុងពិធីបើកសន្និបាតសហគមន៍នេសាទ និងសហគមន៍ស្រះជំរកត្រីកន្លងទៅថ្មីៗនេះបានណែនាំដល់មន្ត្រីពាក់ព័ន្ធទាំងអស់ពិនិត្យមើលលើបញ្ហាប្រឈមជាក់ស្ដែងនិងរួមគ្នារកវិធីដោះស្រាយដើម្បីការពារធនធាននេសាទឲ្យបានប្រសើរតាមរយៈការចូលរួមទប់ស្កាត់បទល្មើសនេសាទខុសច្បាប់និងតម្រង់ទិសជនខិលខូចឲ្យប្រព្រឹត្តត្រូវវិញ អាយ៉ាដាំបានលើកទឹកចិត្តដល់សហគមន៍ឲ្យមានភាពម្ចាស់ការធ្វើការងារនេះដោយបេះដូង ដើម្បីប្រយោជន៍រួមគ្នាទាំងមួយទាំងប្រជាជនសហគមន៍និងធនធានធម្មជាតិដែលតកតងទៅនឹងការងារនេះគឺចាំបាច់ត្រូវពង្រឹងសមត្ថភាពផ្ដល់ចំណេះដឹងដល់សហគមន៍ឲ្យយល់ពីបច្ចេកទេសនិងបទដ្ឋានច្បាប់ឲ្យបានច្បាស់លាស់ព្រមទាំងតលជៈភាពនៃការអភិរក្សនិងអភិវឌ្ឍធនធានជលផលអាយ៉ាដាំដិតទីណាបានបញ្ជាក់ដូចនេះថាការកំណត់ដែននេសាទគឺត្រូវយកចិត្តទុកដាក់គិតគូរ ឲ្យមានលក្ខណៈវិទ្យាសាស្ត្រសេដ្ឋកិច្ចនិងនិរន្តរភាពពិតប្រាកដដើម្បីបង្កើនបរិមាណភោគផលនេសាទភិគីពាក់ព័ន្ធទាំងអស់ទាំងសហគមន៍នេសាទមន្ត្រីរដ្ឋបាលជលផលនិងអាជ្ញាធរមូលដ្ឋានរួមគ្នាទប់ស្កាត់បទល្មើសនេសាទឲ្យបានមឹងម៉ាត់លោកឡែមផូវរិតមន្ត្រីអភិវឌ្ឍសហគមន៍និងជាអ្នកនាំពាក្យសមាគមវារីវប្បកម្មកម្ពុជាបានប្រាប់ឲ្យដឹងថា ការធ្វើវារីវប្បកម្មមានការធ្លាក់ចុះច្រើននៅដើមឆ្នាំនេះដោយសារចំនួនអ្នកចិញ្ចឹមក៏ធ្លាក់ចុះនិងចំនួននៃការលក់កូនត្រីរបស់អ្នកចែកចាយកូនត្រីក៏បានធ្លាក់ចុះពី1,000,000 កូនមកនៅត្រឹម 30,000 ទៅ 40,000 កូនដោយសារការចិញ្ចឹមមិនសូវចំណេញ